សូមជម្រាបសួរអស់លោកអ្នកបងប្អូនស្វាគមន៍មកកាន់មេរៀនដ៏សាមញ្ញនៅក្នុងព្រះគម្ពីរហើយមកកាន់ការសិក្សាព្រះគម្ពីរជាមួយខ្ញុំបាទហេងច័ន្ទវណ្ណីហើយនិងបងប្រុស Michael Bolton ដែលគាត់រស់នៅសហរដ្ឋអាមេរិកគាត់ជាអ្នកបម្រើព្រះហើយលោកអ្នកបងប្អូនបានរៀនជាមួយគាត់នៅមេរៀនមួយចំនួនរួចមកហើយដោយដែលយើងបានរៀននៅក្នុងសប្តាហ៍មុនអំពីសួនច្បារទាំង3ដែលមាននៅក្នុងសេចក្តីជំនឿគ្រីស្ទៀនហើយនិងអ៊ីស្លាមប៉ុន្តែនៅថ្ងៃនេះយើងក៏នៅតែរៀនអំពីសួនច្បារទាំង3ដដែលគឺអំពីសេចក្តីជំនឿគ្រីស្ទៀនហើយនិងសាសនាហិណ្ឌូខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូននឹងបានរៀនដោយការពិចារណាដោយការសិញ្ជឹងគិតហើយប្រៀបប្រដូចទៅពីអ្វីដែលខុសគ្នានៅក្នុងសេចក្តីជំនឿហើយនិងសាសនាទាំងពីរនេះដើម្បីឲ្យអស់លោកអ្នកបងប្អូនពិចារណាបានថាតើមួយណាមានអត្ថប្រយោជន៍សម្រាប់ពលឹងវិញ្ញាណរបស់អស់លោកអ្នកបងប្អូនហើយដែលអស់លោកអ្នកបងប្អូនអាចទទួលបាននៅព្រះពរដ៏វិសេសបំផុតសម្រាប់ពលឹងវិញ្ញាណរបស់អស់លោកអ្នកបងប្អូនបាទដូច្នេះសូមឲ្យយើងបានចាប់ផ្ដើមជាមួយនឹងបងប្រុស Michael Bolton Then sings my soul, my Savior God to thee. How great thou art. Good morning. It's good to see everybody. It's morning here anyway. អរុនសួស្តីសម្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នារីករាយណាស់ដែលបានជួបអស់លោកអ្នកបងប្អូនហើយនៅកន្លែងខ្ញុំពេលនេះគឺពេលព្រឹក Let's talk about Hinduism and Christianity for just a little bit. អញ្ចឹងសូមឲ្យយើងនិយាយអំពីសេចក្តីជំនឿឬក៏សាសនាហិណ្ឌូហើយនិងសាសនាគ្រីស្ទៀន We all love a garden. យើងទាំងអស់គ្នាគឺជាអ្នកដែលស្រឡាញ់សួនច្បារ Maybe it's a rooftop vegetable garden. មិនថាវាជាសួនបន្លែនៅលើដំបូលផ្ទះរបស់យើង Maybe it's a garden grown by a farmer to provide for his household. ប្រហែលជាវាជាសួនច្បារឬក៏សួនចំការដែលអ្នកចំការគាត់ដាំសម្រាប់ផ្គត់ផ្គង់ដល់ក្រុមគ្រួសាររបស់គាត់ Like last week, I want to consider 3 gardens of Christianity. ហើយដូចកាលពីសប្តាហ៍មុនខ្ញុំចង់នាំលោកអ្នកបងប្អូនពិចារណាអំពីសួនច្បារទាំង3ដែលមាននៅក្នុងសេចក្តីជំនឿគ្រីស្ទៀន Each garden shares these religions to some extent. សួនច្បារនីមួយៗតែងតែមានការចែករំលែកដែលមានភាពស្រដៀងគ្នានៅក្នុងសេចក្តីជំនឿសាសនាជាច្រើនដែលមាននៅលើពិភពលោក It's my purpose to show you what Christianity's gardens look like. ហើយវាគឺជាគោលបំណងរបស់ខ្ញុំនៅក្នុងការបង្ហាញដល់អស់លោកអ្នកបងប្អូនថាសួនច្បារទាំង3របស់សេចក្តីជំនឿគ្រីស្ទៀនមានរូបភាពយ៉ាងដូចម្តេច And what Hinduism's gardens look like. ហើយតើសួនច្បារដែលមាននៅក្នុងសេចក្តីជំនឿឬក៏សាសនាហិណ្ឌូនឹងមានបែបផែនយ៉ាងដូចម្តេច Most scholars believe that Hinduism started somewhere between 2300 and 1500 BC. មានអ្នកស្រាវជ្រាវជាច្រើនដែលគាត់បានគិតថាសេចក្តីជំនឿហិណ្ឌូនេះឯងបានចាប់ផ្ដើមនៅក្នុងអំឡុងឆ្នាំ2300ទៅ1500 BC គឺមុនពេលដែលព្រះយេស៊ូវគ្រីស្ទប្រសូត It's supposed that it started somewhere near modern day Pakistan. ហើយសេចក្តីជំនឿនេះឯងគឺអាចនឹងចាប់ផ្ដើមឬក៏កើតមានឡើងនៅក្នុងផ្នែកណាមួយនៃប្រទេសប៉ាគីស្ថានសពថ្ងៃនេះ Hinduism is a little different than other world religions in that it does not have a single founder. សេចក្តីជំនឿហិណ្ឌូឬក៏សាសនាហិណ្ឌូនេះឯងគឺមានការខុសប្លែកពីសេចក្តីជំនឿហើយនិងសាសនាផ្សេងទៀតនៅក្នុងពិភពលោកដែលព្រោះតែសាសនានេះមិនមែនកើតឡើងដោយសារតែនរណាម្នាក់ឬក៏ព្រះតែមួយអង្គនោះទេ But is instead a blending of beliefs. ប៉ុន្តែវាគឺជាការប្រមូលផ្ដុំនៃសេចក្តីជំនឿផ្សេងៗបញ្ចូលទៅគ្នា It blends culture and language as well as faith. ហើយសេចក្តីជំនឿនេះឯងគឺជាការប្រមូលផ្ដុំនៅវប្បធម៌ភាសាហើយនិងការប្រារព្ធពិធីឬក៏សេចក្តីជំនឿនេះឯង Hinduism has several holy texts such as the Bhagavad Gita, the 18 Puranas, the Ramayana, and the Mahabharata.
ហើយនៅក្នុងសាសនា Hindu មានភាសាបរិសុទ្ធជាច្រើនដូចជា Bhagavad Gita Puranas 18 ឬក៏ Ramayana ហើយនិង Mahabharata. Hindus worship many gods and goddesses. នៅក្នុងសាសនា Hindu គេថ្វាយបង្គំព្រះជាច្រើនមែនទែន Almost cannot count so many. ហើយព្រះរបស់គេច្រើនបំផុតនោះឯងគឺសឹងតែមិនអាចនឹងរាប់បានតតែអស់ The leading gods and goddesses are Brahma, the creator, ហើយក្នុងចំណោមព្រះទាំងអស់នោះឯងដែលមានព្រះដ៏ធំជាច្រើនមួយចំនួននោះឯងគឺដូចជាព្រះព្រហ្មដែលជាអ្នកបង្កើត Vishnu, the god that protects, ព្រះវិស្ណុព្រះដែលការពារ Shiva, the destroyer, ព្រះសេវៈអ្នកបំផ្លាញ Deva, a fighting god, ព្រះទេវីជាព្រះដែលប្រយុទ្ធ and there's others, but we'll move on from there. ហើយនឹងមានព្រះជាច្រើនផ្សេងទៀតប៉ុន្តែយើងសូមរំលងកន្លែងនេះ The Garden of Creation is an interesting study in comparative of these two religions. ហើយនៅក្នុងសួនច្បារនៃការបង្កើតនោះឯងគឺជាអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងការដែលយើងប្រៀបធៀបឬក៏សម្លឹងមើលនៅក្នុងសាសនាទាំងពីរនេះ In Christianity, we must begin at the same place in Genesis chapter 1, verse 1 through 3. សម្រាប់សេចក្តីជំនឿគ្រីស្ទានយើងត្រូវតែចាប់ផ្ដើមនៅកន្លែងដដែលគឺនៅក្នុងលោកុបាទចំពុក1ខ1ដល់ខ3 There it says, in the beginning, God created the heavens and the earth. The earth was without form and void, and darkness was on the face of the deep, and the Spirit of God was hovering over the face of the waters. Then God said, let there be light, and there was light. នៅក្នុងព្រះគម្ពីរលោកុបាទចំពុក1ខ1ដល់ខ3បានចែងថាការដើមដំបូងឡើយព្រះបានបង្កើតផ្ទៃមេឃនិងផែនដីឯផែនដីបានខូចហើយនៅទទេមានសត្វតែងងឹតនៅក្របលើជម្រៅទឹកហើយព្រះវិញ្ញាណនៃព្រះក៏រេរានៅពីលើទឹកនោះព្រះទ្រង់មានព្រះបន្ទូលថាចូលឲ្យមានពន្លឺឡើងដូច្នេះពន្លឺក៏មានឡើង This is the account of the beginning of the universe in the Bible. នេះគឺជាអ្វីដែលមានកត់ត្រាអំពីការចាប់ផ្ដើមនៃសកលលោកទាំងមូលដែលមាននៅក្នុងព្រះគម្ពីរ Let me remind you from our study last week. សូមខ្ញុំបានរំលឹកអស់លោកអ្នកបងប្អូនពីមេរៀនដែលយើងបានរៀនជាមួយគ្នាកាលពីសប្តាហ៍មុន The important questions are based on the differences. ហើយសំណួរដ៏សំខាន់របស់យើងទាំងអស់គ្នានឹងឯងគឺផ្អែកទៅលើថាតើអ្វីគឺជាចំណុចដែលខុសគ្នា It has been said that it is the uncommon ground where humanity meets the one who created life, breath, and who offers salvation, forgiveness, and restitution. ហើយនេះឯងគឺជាកន្លែងដែលខុសប្លែកបំផុតហ្នឹងឯងគឺរបស់ឬក៏មនុស្សដែលត្រូវបានបង្កើតហ្នឹងឯងបានជួបជាមួយនឹងអ្នកបង្កើតហើយនឹងព្រលឹងវិញ្ញាណដែលចង់ទទួលបាននៅការអត់ទោសបាបនៅការប្រោសលោះហើយនឹងសេចក្តីសង្ឃឹម Many today attempt to focus on the similarities between the religions. ហើយមានមនុស្សជាច្រើននៅក្នុងពេលបច្ចុប្បន្ននេះគឺព្យាយាមបដោតទៅលើតែភាពស្រដៀងគ្នាដែលមាននៅក្នុងសាសនាជាច្រើនតែប៉ុណ្ណោះ But it is the differences that matter. ប៉ុន្តែអ្វីដែលសំខាន់នោះឯងគឺជាភាពខុសគ្នាទៅវិញ And we're looking into these gardens of these religions to find the truth. ហើយយើងកំពុងតែសម្លឹងមើលពីភាពខុសគ្នាដែលមាននៅក្នុងសួនច្បារនៃសេចក្តីជំនឿឬក៏សាសនាទាំងពីរនេះដើម្បីឲ្យយើងអាចឃើញពីសេចក្តីពិត It is extremely difficult to find what Hinduism believes about creation. ហើយវាពិតជាមានការលំបាកខ្លាំងណាស់នៅក្នុងការស្វែងយល់ពីអ្វីដែលមាននៅក្នុងសាសនា Hindu ចំពោះការបង្កើត Because Hinduism has Brahma. ដោយព្រោះតែនៅក្នុងសេចក្តីជំនឿរបស់ Hindu គឺមានព្រះព្រហ្ម Brahma is impersonal and pantheistic, meaning many gods. ដោយព្រោះតែព្រះព្រហ្មនោះឯងមិនមែនគ្រាន់តែជាព្រះតែមួយអង្គទេគឺមានន័យថាព្រះអង្គគឺជាព្រះដែលជាច្រើនដែលរួមមកតែមួយនោះឯង Hinduism teaches that the world is an illusion. នៅក្នុងសេចក្តីជំនឿ Hindu បានបង្រៀនថាពិភពលោកយើងនេះគឺ
មិនទៀងទាត់មានន័យថាគ្រាន់តែជាការសម័យតែប៉ុណ្ណោះ There is no salvation in Hinduism. នៅក្នុងសាសនា Hindu គឺអត់មានសេចក្តីសង្គ្រោះទេ Rather, the goal in Hinduism is to be dissolved into an ultimate reality. ប៉ុន្តែអ្វីដែលជាគោលដៅនៃសេចក្តីជំនឿឬក៏សាសនានេះឯងគឺជាបំណែកគឺជាការបំបែកបំណែកតូចៗទៅក្នុងអ្វីដែលជាភាពជាក់ស្ដែងទៅវិញ This ultimate reality finally leads to an absence of suffering. គឺអ្វីដែលជាការបំបែកដ៏តូចៗយ៉ាងឯងគឺដឹកនាំទៅឲ្យឃើញពីភាពអវិជ្ជមាននៃសេចក្តីរងទុក្ខ It seems, though, that the Hindu philosophy fails at its most basic level. ហើយយើងអាចមើលឃើញថាអ្នកដែលស្រាវជ្រាវអ្នកដែលសិក្សានៅក្នុងសេចក្តីជំនឿ Hindu នេះឯងគឺគាត់បរាជ័យនៅក្នុងការបង្ហាញពីគោលដៅមួយដើម្បីឲ្យបានច្បាស់លាស់ We simply cannot live as if the world is an illusion. យើងទាំងអស់គ្នាមិនអាចរស់នៅក្នុងពិភពលោកមួយដែលមិនមានភាពជាក់លាក់បាននោះឡើយ Nobody wants to be dissolved into a ceaseless nothingness. ហើយគ្មានអ្នកណាម្នាក់ដែលចង់ត្រូវបានបំបែកឬក៏បំផ្លាញឬក៏រលាយទៅជាបំណែកតូចៗដែលគ្មានការបញ្ចប់នោះឡើយ In ceaseless nothingness, we lose our individuality. ហើយនៅក្នុងការដែលវិលជុំនៃការមិនដែលឈប់ឈរនេះឯងដែលធ្វើឲ្យយើងខ្លាយទៅជាអ្វីមួយដែលមិនច្បាស់លាស់ហើយមិនពិតប្រាកដ Hinduism also has the doctrine of samsara. នៅក្នុងសេចក្តីជំនឿ Hindu នឹងឯងគឺមានសេចក្តីបង្រៀនរបស់ Samsara. Samsara is best described as a wheel in which there's no beginning or ending. ហើយសេចក្តីបង្រៀន Samsara នេះឯងគឺត្រូវបានគេស្គាល់ថាជាកងវិលជុំដែលគ្មានការចាប់ផ្ដើមឬក៏គ្មានពេលបញ្ចប់ In other words, the earth, as we know it, has never begun. យើងអាចហៅមួយទៀតបានថាជាផែនដីដោយតែយើងបានដឹងហើយថាគឺវាមិនដែលបានចាប់ផ្ដើមតតែសោះ And it will never end. ហើយក៏នឹងមិនដែលបញ្ចប់ដែរ In Hinduism, it's not really in existence because it's a god. ហើយនៅក្នុងសេចក្តីជំនឿ Hindu គឺវាមិនដែលមានពិតប្រាកដច្បាស់លាស់នោះឡើយតែព្រោះតែវាគឺជាព្រះ That's why everything in Hinduism is holy. ហេតុនេះហើយបានជាអ្វីគ្រប់យ៉ាងទាំងអស់នៅក្នុងសេចក្តីជំនឿ Hindu សុទ្ធតែជាបរិសុទ្ធទាំងអស់ Hinduism is vastly different from Abrahamic religions. សាសនា Hindu នេះឯងគឺផ្ទុយគ្នាមានន័យថាខុសគ្នាដាច់ដោយឡែកពីសាសនា Abrahamic. Abrahamic religions are Christianity, Islam, and Judaism. សាសនា Abrahamic នឹងឯងគឺដូចជាគ្រីស្ទៀន Muslim ហើយនិងសាសនាយូដា In these religions, we learn about a linear view of history. ហើយនេះឯងនៅក្នុងសេចក្តីជំនឿឬក៏សាសនាទាំង3នេះឯងគឺបង្រៀនអំពីលំដាប់លំដោយនៃលំហឬក៏វងត្រកូលដែលមាននៅក្នុងសាសនាយូដា Think of a beginning and an end. ហើយគឺសូមបងប្អូនទាំងអស់គ្នាពិចារណាពីការចាប់ផ្ដើមហើយនិងចុងបញ្ចប់ The Hindu story of the creation of the world នៅក្នុងសាសនា Hindu ដែលប្រាប់អំពីរឿងនៃការបង្កើតរបស់ពិភពលោក reflects an important belief in Hinduism. គឺបង្ហាញពីចំណុចសំខាន់បំផុតនៃសេចក្តីជំនឿដែលមាននៅក្នុងសាសនា Hindu. The cycle of life and reincarnation. គឺជាការវិលជុំនៃជីវិតហើយនឹងការចាប់កំណើត otherwise called samsara. ចំណុចទាំងនេះឯងដែលត្រូវបានហៅថា Samsara. The Hindu creation story is found in several holy texts. រឿងនៃការបង្កើតដែលមាននៅក្នុងសាសនា Hindu នោះឯងគឺត្រូវបានរកឃើញនៅក្នុងកំណត់ត្រាដ៏បរិសុទ្ធ These include the Vedas, the Puranas, and the epics. គឺទាំងអស់នឹងឯងដែលមាននៅក្នុងកំណត់ត្រា Veda, Puranas ហើយនិងរឿងព្រេងនិទាន They explain how there have been many worlds before this one. ហើយនៅក្នុង
រឿងនៅក្នុងកំណត់ត្រាទាំង3នេះឯងពន្យល់ពីថាតើមានពិភពលោកប្រមាណមុនពេលដែលកើតមកមាននៅផែនដីឬក៏ពិភពលោកមួយនេះ and how there will be many worlds after this one. ហើយថានឹងមានពិភពលោកជាច្រើនផ្សេងទៀតបន្ទាប់ពីផែនដីនេះត្រូវបានបំផ្លាញទៅ In Hinduism, the story of creation is an endless cycle of birth, death, and rebirth. ហើយនៅក្នុងសេចក្តីជំនឿ Hindu នោះឯងរឿងនៃការកកើតនៃការបង្កើតដែលឥតមានការបញ្ចប់គឺជាការវិលជុំនៃការចាប់កំណើតការស្លាប់ហើយនិងការកើតឡើងវិញ The world is created, maintained, and destroyed by 3 of its leading gods. ហើយពិភពលោកនៅក្នុងសាសនា Hindu គឺត្រូវបានបង្កើតឡើងថែរក្សាហើយបំផ្លាញដោយសារព្រះសំខាន់ឬក៏ព្រះធំទាំង3អង្គ Brahma, Vishnu, and Shiva. គឺព្រះព្រហ្មព្រះវិស្ណុហើយព្រះសិវៈ Hindus believe that all these 3 parts make up the Supreme One. នៅក្នុងសេចក្តីជំនឿឬក៏សាសនា Hindu ជឿថាព្រះទាំង3នេះឯងគឺជាផ្នែកមួយនៃព្រះដ៏វិសេសបំផុតដ៏ធំបំផុតតែមួយ And they make up all of existence. ហើយព្រះនេះឯងគឺត្រូវបានបង្កើតឡើងឬក៏ប្រមូលផ្ដុំមកដោយរបស់ដែលជាច្រើនទាំងអស់ដែលមានជុំវិញពិភពលោក Now, all of this is diametrically opposite from Christianity. ហើយចំណុចទាំងអស់នេះឯងគឺពិតជាមានភាពខុសគ្នាដាច់ដោយឡែកគឺផ្ទុយស្រឡះពីសេចក្តីជំនឿរបស់គ្រីស្ទាន Hinduism teaches that God is a force that is present in everything. នៅក្នុងសេចក្តីជំនឿរបស់ Hindu បង្រៀនថាព្រះគឺជាឥទ្ធិពលមួយដែលមានវត្តមាននៅក្នុងរបស់ទាំងអស់ Even the cow in Hinduism is divine. ហើយសូម្បីតែសត្វគោនៅក្នុងសាសនា Hindu នោះឯងក៏ជាគោដែលបរិសុទ្ធដែរ And this provides a remarkable contrast in their culture. How that the cow, the monkey, the rat, or whatever animal is divine. ហើយនេះឯងគឺជាការបង្ហាញពីភាពផ្ទុយស្រឡះពីខុសគ្នានៅក្នុងវប្បធម៌របស់ពួកគេដែលបង្ហាញឲ្យឃើញថាសូម្បីតែគោស្វាកណ្ដុរហើយមិនថាសត្វណាទេគឺជាព្រះដែលបរិសុទ្ធបំផុតសម្រាប់ពួកគេ The remarkable contrast is seen that in their reverence of these divine animals, ហើយអ្វីដែលគួរឲ្យកត់សម្គាល់ដែលបានបង្ហាញឲ្យបានឃើញនៅក្នុងសេចក្តីជំនឿរបស់ពួកគេដែលក្នុងចំណោមសត្វដ៏បរិសុទ្ធទាំងអស់នោះឯងគឺសម្រាប់ធ្វើជាសក្ការៈបូជា they're venerated. In other words, they're not touched at all. គឺមានន័យថាសត្វទាំងអស់នោះមិនអាចប៉ះពាល់បាននោះឡើយ Anything that the animal touches or enters becomes holy. ហើយអ្វីក៏ដោយដែលសត្វទាំងអស់នោះប៉ះឬបានចូលទៅហើយនោះឯងខ្លាចទៅជាទីឬក៏របស់បរិសុទ្ធ Unfortunately, and very often, the people who live in these areas are some of the poorest and dirtiest on earth. អ្វីដែលគួរឲ្យស្ថោកស្ដាយហើយតែងតែកើតមានឡើងនឹងឯងនៅគ្រប់ទីកន្លែងដែលមនុស្សទាំងអស់នេះរស់នៅគឺជាទីកន្លែងដែលមានភាពក្រីក្រហើយកខ្វក់ជាទីបំផុតនៅលើពិភពលោក They live on just a few mouthfuls of rice a day. គឺពួកគាត់រស់នៅដើម្បីតែបានអាហារបំពេញមាត់របស់គាត់តែប្រមាណតែប៉ុណ្ណោះឯងក្នុងមួយថ្ងៃ While the animal that is worshipped in that locality is given the very best that can be had. ហើយសត្វដែលពួកគាត់ថ្វាយបង្គំនោះឯងគឺទទួលបានអាហារដ៏ល្អបំផុតនៅក្នុងតំបន់ដែលពួកគាត់អាចទទួលផលបាន Not only is this a moral issue, មិនមែនចំណុចនេះគ្រាន់តែជាបញ្ហាដែលមាននៅក្នុងសង្គមតែប៉ុណ្ណោះទេ but it teaches that animals are above man. ហើយក៏បង្រៀនយើងឲ្យបានឃើញថាគឺសត្វកំពុងតែមានអំណាចខ្ពស់ជាងមនុស្សលើសទៅទៀត Contrast Christianity. Christianity teaches that man is the chief of God's creation. ហើយដែលផ្ទុយពីសេចក្តីបង្រៀននៅក្នុងសេចក្តីជំនឿរបស់គ្រីស្ទានដែលនៅក្នុងសេចក្តីជំនឿគ្រីស្ទានបង្រៀនថាមនុស្សគឺជាបងច្បងមានន័យថាគឺមានអំណាចលើខ្ពស់ទាំងអស់ក្នុងចំណោមរបស់ដែលព្រះបានបង្កើតមកទាំងប៉ុន្មាន Anything that degrades humanity in such a way
is taking us away from the place that God put us. ហើយអ្វីក៏ដោយមិនថាអ្វីនោះទេដែលទាញមនុស្សជាតិឲ្យចេញពីតំណែងដ៏ពិសេសនេះឯងគឺកំពុងតែទាញយើងឲ្យឃ្លាតឆ្ងាយពីទីតាំងពីតំណែងដែលព្រះបានដាក់ឲ្យយើងរួចទៅហើយ As the very best of God's creation. ក្នុងនាមយើងគឺជាចំណុចឬក៏ជារបស់ដ៏ពិសេសបំផុតដែលព្រះបានបង្កើតមក There's two major problems with Hindu doctrine. គឺមានចំណុចសំខាន់ដែលជាបញ្ហាដ៏ធំពីរយ៉ាងនោះឯងដែលមាននៅក្នុងសេចក្តីបង្រៀនរបស់ Hindu If God is in everything, ប្រសិនបើព្រះគឺនៅក្នុងគ្រប់របស់ទាំងអស់ God is in both good and evil. មានន័យថាព្រះគឺនៅក្នុងទាំងការល្អហើយនិងការអាក្រក់ And there is no absolute morality. ហើយគឺគ្មានសិលធម៌ឬក៏អ្វីដែលល្អច្បាស់លាស់នោះឡើយ There's no divine law. គ្មានក្រឹតវិន័យដែលបរិសុទ្ធ There's no divine will discriminating between good and evil. គ្មានបំណងឬក៏គ្មានប្រហាតីច្បាស់លាស់នៅក្នុងការញែកឲ្យដាច់ដោយឡែកពីការល្អហើយនិងការអាក្រក់ In Hinduism, morality is practical. ហើយនៅក្នុងសេចក្តីជំនឿរបស់ Hindu នឹងឯងសិលធម៌គឺផ្អែកទៅលើមនុស្សម្នាក់ម្នាក់ The end is to purify the soul from desires. ហើយនៅចុងបញ្ចប់នោះឯងគឺជាការដែលធ្វើឲ្យព្រលឹងវិញ្ញាណបានសុចរិតដោយចេញពីសេចក្តីពងប្រាថ្នា So that it can attain this mystical consciousness. គឺដើម្បីឲ្យគេអាចឈោងចាប់នៅចំណេះដឹងនៅប្រាជ្ញាដ៏ខ្ពស់បំផុត But Christianity teaches that God is personal. ប៉ុន្តែនៅក្នុងសេចក្តីជំនឿគ្រីស្ទានបង្រៀនថាព្រះអង្គទ្រង់គឺដាច់ដោយឡែក And that he has a relationship with his creation. ហើយបង្រៀនថាព្រះអង្គទ្រង់មានទំនាក់ទំនងជាមួយនឹងរបស់ដែលព្រះអង្គបង្កើត In Luke 15, Jesus tells the parable of the lost sheep. នៅក្នុងលូកាចំពុក15ព្រះយេស៊ូវបានប្រាប់ពីការប្រៀបប្រដូចអំពីជាមដែលបាត់បង់ And he asks the question, which one of you wouldn't leave the 99 sheep and go find the one that went astray? ហើយព្រះអង្គបានសួរសំណួរថាតើអ្នកណាម្នាក់ក្នុងចំណោមអ្នកទាំងអស់គ្នាដែលនឹងបន្ទុកជាម99ហើយទៅរកជាមមួយដែលបាត់បង់នោះ In Luke 19, we see Jesus going home with Zacchaeus. ហើយយើងឃើញនៅក្នុងលូកាចំពុក19គឺព្រះយេស៊ូវបានយាងទៅផ្ទះជាមួយនឹងលោកសាខេ And we hear the invitation from Revelation 22:17. ហើយយើងក៏បានឮនៅការអញ្ជើញដែលមាននៅក្នុងវិវរណៈចំពុកទី22ខ17 The Spirit and the bride say, come, and let him who hears say, come, and let him who thirsts come. Whoever desires, let him take of the water of life freely. ព្រះវិញ្ញាណនឹងប្រពន្ធថ្មថ្មីពោលថាអញ្ជើញមកហើយអ្នកណាដែលឮក៏ថាអញ្ជើញមកដែរអ្នកណាដែលស្រែកនោះមានតែមកហើយអ្នកណាដែលចង់បាននោះមានតែយកទឹកជីវិតនោះចុះឥតចេញថ្លៃទេ This is a very personal invitation. ហើយនេះឯងគឺជាការអញ្ជើញផ្ទាល់យ៉ាងពិសេសបំផុត Not only did God create man in his image, ព្រះមិនមែនគ្រាន់តែបង្កើតមនុស្សឲ្យមានរូបអង្គដូចជាព្រះអង្គនោះឡើយ not less than animals, មិនមែនមានអំណាចនៅក្រោមសត្វនោះឡើយ which is what Hinduism teaches, គឺជាអ្វីដែល Hindu បង្រៀន but God also became a man ប៉ុន្តែព្រះអង្គទ្រង់ក៏បានប្រសូតជាមនុស្សដែរ in the person of Jesus Christ. គឺនៅក្នុងវត្តមាននៃព្រះយេស៊ូវគ្រីស្ទ His purpose was to purchase salvation for his creation. គឺគោលដៅរបស់ព្រះអង្គដើម្បីទិញនៃបង់ថ្លៃនៃការប្រោសលោះសម្រាប់មនុស្សដែលព្រះអង្គបានបង្កើត The Christian way of salvation is not a path of enlightenment, របៀបនៃការទទួលបានសេចក្តីសង្គ្រោះនៃសេចក្តីជំនឿរបស់គ្រីស្ទានមិនមែនជាផ្លូវនៃការទទួលបានការត្រាស់ដឹងនោះទេ but it is serving and loving Jesus Christ. ប៉ុន្តែគឺជាការបម្រើហើយនឹងសេចក្តីស្រឡាញ់ចំពោះព្រះយេស៊ូវគ្រីស្ទ
Let's look at our second garden today. សូមឲ្យយើងបានសម្លឹងមើលទៅសួនច្បារទី2របស់យើងនៅថ្ងៃនេះ The beautiful but tragic garden of Gethsemane. គឺសួនច្បារដ៏ស្រស់ស្អាតហើយដែលមានទុក្ខយ៉ាងខ្លាំងនោះឯងគឺជាសួនច្បារ Gethsemane. There's two things that took place in this garden in Christianity that are very important. នៅក្នុងសេចក្តីជំនឿគ្រីស្ទានគឺមានចំណុច2យ៉ាងដែលបានកើតឡើងនៅក្នុងសួនច្បារនេះដែលមានសារៈសំខាន់ជាទីបំផុត Suffering and resurrection. គឺជាការរងទុក្ខហើយនិងការរស់ពីសគត់ឡើងវិញ This is where the widest gap sets between the leading world religions and Christianity. ហើយនេះគឺជាចំណុចដែលញែកដាច់ដោយឡែកដែលខុសប្លែកពីគ្នានៃសេចក្តីជំនឿដែលមាននៅក្នុងពិភពលោកទាំងមូលហើយនិងសេចក្តីជំនឿគ្រីស្ទាន And there's no garden like this in Hinduism. ហើយក៏អត់មានសួនច្បារបែបយ៉ាងដូចនេះនៅក្នុងសេចក្តីជំនឿ Hindu ដែរ Hinduism does not offer a God with us. នៅក្នុងសេចក្តីជំនឿ Hindu គឺមិនបានសន្យាថាព្រះដែលគង់នៅជាមួយនឹងយើងរាល់គ្នានោះទេ Remember in the Garden of Eden in creation, តើលោកអ្នកបងប្អូននៅចាំពីអ្វីដែលមាននៅក្នុងសួនច្បារអេដែននៅពីការបង្កើតដែរទេ we see God with man and hear him promising to be with man. យើងឃើញថាព្រះបាននៅជាមួយនឹងមនុស្សហើយព្រះអង្គបានសន្យាថាទ្រង់នឹងគង់នៅជាមួយនឹងគេ He promised that he would be their God and they would be his people. ព្រះអង្គបានសន្យាថាព្រះអង្គនឹងធ្វើជាព្រះរបស់គេហើយគេធ្វើជាប្រជារាស្ត្ររបស់ផងព្រះអង្គ Jesus Christ completed or fulfilled that promise. ព្រះយេស៊ូវបានបំពេញឬក៏បានសម្រេចនៅសេចក្តីសន្យានោះឯង He was Emmanuel, God with us. ព្រះអង្គគឺជាអ៊ីម៉ាញូអែលព្រះដែលគង់នៅជាមួយនឹងយើង This is seen throughout Scripture. ហើយចំណុចនេះឯងគឺបានឃើញយ៉ាងច្បាស់នៅក្នុងបទគម្ពីរទាំងអស់ One place for certain is John chapter 1 verse 14. ហើយអ្វីដែលយើងអាចឃើញបានយ៉ាងច្បាស់នោះឯងគឺនៅក្នុងយ៉ូហានចំពុក1ខទី14 And the word became flesh and dwelt among us, and we beheld his glory, the glory as of the only begotten of the Father, full of grace and truth. ព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញសេរីល្អទ្រង់គឺជាសេរីល្អនៃព្រះរាជបុត្រាតែមួយដែលកើតចេញពីព្រះវរបិតាមានពេញជាព្រះគុណនិងសេចក្តីពិត So what exactly happened to Jesus in this garden? តើមានរឿងអ្វីកើតឡើងចំពោះព្រះយេស៊ូវយ៉ាងពិតប្រាកដដែលនៅក្នុងសួនច្បារនេះ Well, first of all, he struggled with his own will to submit it to the will of the Father. ហើយអ្វីដែលព្រះអង្គរងទុក្ខមុនដំបូងបំផុតនោះឯងគឺជាការសម្រេចចិត្តថាតើតាមព្រះអង្គឬក៏ត្រូវចុះចូលតាមព្រះវរបិតា In Matthew chapter 26, verse 37 through 39, នៅក្នុងម៉ាថាយចំពុក26ខ37ដល់39 Matthew records for us that Jesus took Peter and the two sons of Zebedee and began to be sorrowful and deeply distressed. Then he said to them, My soul is exceedingly sorrowful, even to death. Stay here and watch with me. He went a little further and fell on his face and prayed, Oh, my Father, if it is possible, let this cup pass from me. Nevertheless, not as I will, but as you will. ពុទ្ធវគ្គអង្គត្រាសម្រាប់យើងទាំងអស់គ្នាថារួចទ្រង់យកពេត្រុសនិងកូនសេបេដេទាំងពីរនាក់ទៅជាមួយផងទ្រង់ចាប់តាំងមានព្រះハរតីព្រួយហើយតបប្រមល់ជាខ្លាំងក៏មានព្រះបន្ទូលទៅគេថាចិត្តខ្ញុំព្រួយពន់ពេកស្ទើរតែនឹងស្លាប់ចូលនៅទីនេះចាំយាមជាមួយនឹងខ្ញុំសិនការទ្រង់បានយាងទៅមុខបន្តិចទៀតនោះទ្រង់ទម្លាក់អង្គកាប់ព្រះភ័ក្ត្រចុះអធិស្ឋានថាអោព្រះវរបិតានៃទូលបង្គំអើយបើសិនជាបាននោះសូមឲ្យពេញនេះកន្លងហួសពីទូលបង្គំទៅប៉ុន្តែគុំតាមចិត្តទូលបង្គំឡើយសូមតាមតែព្រះハរតីទ្រង់វិញ This is Christianity's ultimate response to human suffering. នេះឯងគឺជាការឆ្លើយតបនៃសេចក្តីជំនឿរបស់គ្រីស្ទានចំពោះការរងទុក្ខវេទនារបស់មនុស្សនៅក្នុងពិភពលោកទាំងមូល God sent his only son to suffer for us and with us. ព្រះបានបញ្ជូនព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យមករងទុក្ខជំនួសយើង
ហើយគង់នៅជាមួយនឹងយើងរាល់គ្នា This is one of the major differences between Christianity and other world religions. នេះឯងគឺជាចំណុចខុសគ្នាដ៏ធំបំផុតរវាងសេចក្តីជំនឿគ្រីស្ទានហើយនិងសេចក្តីជំនឿធំទាំងប៉ុន្មានដែលមាននៅក្នុងពិភពលោកទាំងមូល God suffers with his creation. ព្រះទ្រង់បានរងទុក្ខវេទនាជាមួយនឹងរបស់ដែលព្រះអង្គបានបង្កើតមក And we learned that Jesus died in our place. ហើយយើងក៏បានដឹងថាព្រះយេស៊ូវបានសគត់ជំនួសយើងទាំងអស់គ្នា And 3 days after he died, he resurrected. ហើយ3ថ្ងៃបន្ទាប់ពីព្រះអង្គមានបានសគត់នោះឯងព្រះអង្គបានមានព្រះជន្មរស់ឡើងវិញ The absolute absence of a body is remarkable in Jesus' tomb. ការដែលមិនឃើញសាកសពរបស់ព្រះអង្គនោះឯងគឺជាចំណុចដែលគួរឲ្យកត់សម្គាល់បំផុតនៅក្នុងភ្នូររបស់ព្រះអង្គ Hinduism has a garden of suffering and resurrection, sort of. នៅក្នុងសេចក្តីជំនឿ Hindu ក៏មានសួនច្បារនៃការស្លាប់ហើយនឹងការរស់ឡើងវិញដែរ The Bhagavad Gita says when a person gives up all the desires in his wakened mind, and when his self is turned inward and satisfied within itself, at that time he is said to be of stable mind. អ្នកស្រាវជ្រាវឈ្មោះថា Bhagavad Gita បានលើកឡើងថានៅពេលដែលមនុស្សម្នាក់បោះបង់ចោលបំណងប្រាថ្នាគ្រប់ទាំងអស់ហើយដាស់អារម្មណ៍របស់គាត់ឡើងហើយនៅពេលដែលគាត់បានត្រឡប់មកវិញហើយបំពេញចិត្តនោះឯងគឺបំពេញចិត្តដល់ខ្លួនឯងនោះឯងគឺជាពេលដែលគាត់មានគំនិតដែលនឹងថឹងបំផុត For a Hindu, suffering or dukkha សម្រាប់បងប្អូនដែលជាអ្នកកាន់សាសនា Hindu ការរងទុក្ខឬក៏ dukkha នោះឯង is the mental and emotional instability គឺមានន័យថាអារម្មណ៍ឬក៏រូបកាយដែលមិនស្ថិតស្ថេរ that arises from modifications of the mind and body. ដែលតែងតែកើតមានឡើងចំពោះរូបកាយហើយនិងគំនិត These modifications variously show up in humanity as pain and suffering, ហើយទាំងអស់នេះឯងគឺតែងតែកើតមានឡើងចំពោះមនុស្សទាំងអស់គឺដូចជាការឈឺចាប់ហើយនិងការរងទុក្ខវេទនា attraction and aversion, ការរងទុក្ខហើយនិងការដែលមានសេចក្តីពងប្រាថ្នា union and separation. ការជួបជុំហើយនិងការបែកបាក់ In other words, the same pairs of dualities or pairs of opposites. គឺយើងអាចនិយាយបានទៀតថាគឺជាការប្រមូលផ្ដុំនៃចំណុចទាំងពីរដែលតែងតែកើតមានឡើងជាមួយនឹងគ្នា The Bhagavad Gita identifies the instability of the mind as the chief cause of suffering. ហើយ Bhagavad Gita នឹងឯងបានបង្ហាញឲ្យឃើញថាការដែលមានគំនិតមិនស្ថិតស្ថេរនោះឯងគឺជាចំណុចសំខាន់នៃការដែលធ្វើឲ្យមានការរងទុក្ខវេទនា Hinduism teaches at the root of mental instability is desire. ហើយនៅក្នុងសេចក្តីជំនឿ Hindu បង្រៀនថាឫសគល់នៃការដែលធ្វើឲ្យមានគំនិតមិនស្ថិតស្ថេរមិននឹងថឹងនោះឯងគឺជាបំណងប្រាថ្នា Desire which comes because of repeated contact with things that stimulate us. ហើយការដែលមានបំណងប្រាថ្នានោះឯងគឺកើតមានឡើងដោយព្រោះតែអ្វីដែលយើងមានឬក៏បានជួបប្រទះនៅក្នុងជីវិតរបស់យើងទាំងអស់គ្នា In other words, it's our outgoing nature and our dependence upon things ហើយយើងអាចនិយាយបានទៀតថានេះគឺជាលក្ខណៈឬក៏ជាលក្ខណៈធម្មជាតិរបស់យើងទាំងអស់គ្នានៅក្នុងការពឹងផ្អែកទៅលើរបស់ផ្សេងៗ that cause us suffering. ដែលធ្វើឲ្យយើងទាំងអស់គ្នាមានការរងទុក្ខ The first step then in liberation from suffering is to withdraw. ហើយចំណុចដំបូងបំផុតនៃការដែលធ្វើឲ្យមានសេរីភាពនោះឯងគឺជាការដកខ្លួនចេញ To practice the restraint or discipline of our senses. គឺជាការផ្ដាច់ខ្លួនឬក៏ញែកចេញពីខ្លួននៃមនោសញ្ចេតនាគ្រប់សពបែបយ៉ាង According to Hinduism, it is our senses that perpetuates our interaction and dependence upon the world. ហើយយោងតាមសេចក្តីជំនឿរបស់ Hindu នោះឯងគឺដោយសារតែ
អារម្មណ៍ឬក៏មនោសញ្ចេតនារបស់យើងដែលបង្កើតឲ្យមានការទំនាក់ទំនងហើយនឹងការពឹងផ្អែកទៅលើពិភពលោក When the senses are controlled and the mind is disciplined, នៅពេលដែលយើងអាចគ្រប់គ្រងនៅញាណរបស់យើងបានទាំងអស់ហើយយើងអាចបង្ហាត់បង្រៀននៅគំនិតរបស់យើងបានទាំងអស់ a person can overcome his desires មនុស្សម្នាក់នោះឯងអាចយកឈ្នះនៅបំណងប្រាថ្នារបស់គាត់បាន and thus attain peace and inner stability. ហើយទាំងអស់នោះឯងអាចឈោងដល់នៅសេចក្តីសុខសាន្តហើយនឹងភាពស្ងប់សុខឬក៏ស្ថិរភាពនៅក្នុងវិញ្ញាណដែលមាននៅខាងក្នុង The Hindu belief system here is very contradictory to Christianity. ហើយអ្វីដែលបងប្អូន Hindu គាត់ជឿនោះឯងគឺផ្ទុយស្រឡះពីសេចក្តីជំនឿរបស់គ្រីស្ទាន It is true that man causes his own suffering. ហើយវាពិតជាត្រឹមត្រូវណាស់ដែលមនុស្សគឺជាអ្នកដែលធ្វើឲ្យខ្លួនឯងមានការរងទុក្ខវេទនា But our suffering is caused through sin. ប៉ុន្តែការរងទុក្ខរបស់យើងនោះឯងគឺតាមរយៈអំពើបាប A sin that is based on desire and bad choices. អំពើបាបដែលពឹងផ្អែកទៅលើការជ្រើសរើសរបស់យើងហើយនឹងជំរឿសដ៏ខុសរបស់យើងទាំងអស់គ្នា In James chapter 1 verse 13 through 16 we learn that death comes from sin and sin comes from desire. ហើយនៅក្នុងយ៉ាកុបចំពុក1ខ13ដល់16យើងអាចរៀនបានថាសេចក្តីស្លាប់នោះឯងកើតឡើងដោយសារតែអំពើបាបហើយអំពើបាបនោះឯងគឺកើតឡើងដោយសារបំណងប្រាថ្នារបស់យើងទាំងអស់ Let no one say when he is tempted, I am being tempted by God, for God cannot be tempted by evil, and he himself does not tempt anyone. But each one is tempted when he is carried away and enticed by his own lusts. And when lust has conceived, it gives birth to sin. Sin, when it is accomplished, brings forth death. Do not be deceived, my beloved brethren. កាលណាមានសេចក្តីល្បួងនោះកុំឲ្យអ្នកណានិយាយថាព្រះទ្រង់ល្បួងខ្លួនឡើយត្បិតសេចក្តីអាក្រក់ពុំអាចនឹងល្បួងនាំព្រះហឫទ័យព្រះបានឡើយហើយព្រះក៏មិនដែលល្បួងអ្នកណាដែរតែដែលគ្រប់គ្នាកើតមានសេចក្តីល្បួងនោះគឺដោយសារតែសេចក្តីពងប្រាថ្នារបស់ខ្លួននាំប្រទាញហើយលួងលោមទេដោយការសេចក្តីពងប្រាថ្នាជាប់មានជាផ្ទៃនោះសម្រាប់ចេញមកជាអំពើបាបហើយកាលណាបាបបានពោពេញឡើងនោះក៏បង្កើតជាសេចក្តីស្លាប់បងប្អូនស្ងួនគ្នារបស់ខ្ញុំអើយកុំឲ្យត្រូវបំពាន់ឡើយ Now, regarding resurrection, ហើយនេះបដោតទៅលើការរស់ពីស្លាប់ឡើងវិញ Hindus believe that souls have existed for millions of years. នៅក្នុងសេចក្តីជំនឿ Hindu គាត់ជឿថាព្រលឹងវិញ្ញាណនឹងឯងគឺមានវត្តមានរាប់លានឆ្នាំមកហើយ And that they are endlessly returning on the cycle of samsara in different forms. ហើយព្រលឹងវិញ្ញាណនឹងឯងគឺតែងតែមានការវិលជុំវិលត្រឡប់នៅក្នុងរង្វង់នៃវដ្តសង្សារ Hinduism says that the resurrection of a physical body is a nonsense and a biological impossibility. គេបង្ហាញថាការរស់ពីស្លាប់ឡើងវិញនឹងឯងគឺជាការវិលជុំនៃអ្វីមួយដែលមិនអាចកើតមានឡើងទៅបាន A simple belief of Hindus is that something is compounded and composed of parts. ហើយសម្រាប់ការវិលជុំដែលមានសេចក្តីជំនឿនៅក្នុង Hindu សាសនានឹងឯងគឺជាអ្វីមួយដែលបង្កើតឡើងដោយបេះដូង And that it will always disintegrate and be resolved into those very same parts. ហើយក៏តែងតែនឹងត្រូវបំផ្លាញទៅជាបំណែកដ៏តូចៗដូចគ្នាបែបយ៉ាងដូច្នោះដែរ Resurrection, though, is a necessary belief of Abrahamic religions like Christianity. ហើយការរស់ពីស្លាប់ឡើងវិញនឹងឯងគឺជាចំណុចសំខាន់នៃសេចក្តីជំនឿរបស់សាសនាអាប់រ៉ាហាមិក Christianity believes that the body is an essential part of the person. ហើយគ្រីស្ទានជឿថារូបកាយនេះឯងគឺជារូបសំខាន់របស់មនុស្សម្នាក់ While Hinduism teaches that the body is nothing more than a vehicle for the consciousness. នៅក្នុងពេលដែលសាសនា Hindu នឹងឯងជឿថារូបកាយនេះឯងគ្រាន់តែជាយានជំនិះរបស់គំនិតតែប៉ុណ្ណោះឯង
Once the consciousness or soul leaves the body, នៅពេលណាដែលគំនិតឬក៏ពលឹងវិញ្ញាណចាកចេញពីរូបកាយនេះទៅ it must be disposed of quickly by burning, burying, or feeding to animals. រូបកាយនេះនឹងត្រូវបំផ្លាញទៅយ៉ាងឆាប់រហ័សដោយការបូជាដោយការកប់ឬក៏ធ្វើជាចំណីរបស់សត្វ And the consciousness then enters another body. ហើយពលឹងវិញ្ញាណឬក៏គំនិតអារម្មណ៍នេះឯងនឹងចូលទៅក្នុងរូបកាយមួយផ្សេងទៀត A certain Hindu priest explained it this way. ហើយមានសង្ឃរបស់ Hindu មួយបានពន្យល់យ៉ាងបែបដូចនេះថា When an Abrahamic dies, he gives up the ghost. នៅពេលដែលអ្នកដែលកាន់សាសនាអាប់រ៉ាហាមិកស្លាប់ទៅនឹងឯគេលះបង់នៅពលឹងវិញ្ញាណរបស់គេ When a Hindu dies, he gives up the body. នៅពេលដែលពួកអ្នកកាន់សាសនា Hindu ស្លាប់ទៅគេលះបង់រូបកាយរបស់គេ Now, neither Job, who suffered greatly, nor Paul, one of the greatest philosophers of all time, believed this. ហើយមិនថាលោកយោបដែលជាអ្នករងទុក្ខយ៉ាងខ្លាំងឬក៏លោកប៉ូលដែលជាអ្នកដែលមានប្រាជ្ញាគ្រប់ទាំងអស់នោះឯងបានជឿថា They believed that life was in the form of a timeline. ពួកគាត់ជឿថាជីវិតនឹងឯងគឺជាអ្វីមួយដែលស្ថិតនៅក្នុងបន្ទាត់នៃពេលវេលា Just like the Bible teaches. គឺដូចជាអ្វីដែលព្រះគម្ពីរបានបង្រៀនដែរ In Revelation chapter 2, verse 7, we begin to read about our next and final garden. នៅក្នុងវិវរណៈចំពុក2ខ7នោះឯងដែលយើងនឹងចាប់ផ្ដើមរៀនជាមួយគ្នាពីសួនច្បារមួយទៀតហើយជាចុងក្រោយ There, Jesus says, "He who has an ear, let him hear what the Spirit says to the churches. To him who overcomes, I will give to eat from the tree of life, which is in the midst of the paradise of God." នៅក្នុងនេះព្រះយេស៊ូវបានមានព្រះបន្ទូលថាអ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីនេះដែលព្រះវិញ្ញាណមានព្រះបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះឯអស់អ្នកណាដែលឈ្នះនោះអញនឹងឲ្យបរិភោគផ្លែរបស់ដើមជីវិតដែលស្ថិតនៅស្ថានបរមសុខរបស់ព្រះ We now come to the third and final garden. ហើយយើងទាំងអស់គ្នាគឺកំពុងតែមកដល់ចំណុចនៃសួនច្បារទី3ហើយនឹងជាសួនច្បារចុងក្រោយដែរហើយ Jesus has promised that all of his followers will be admitted into this garden. ហើយព្រះយេស៊ូវបានសន្យាថាអស់អ្នកណាដែលដើរតាមព្រះអង្គនឹងត្រូវបានបញ្ចូលទៅក្នុងសួនច្បារនេះ This garden in the scripture is called paradise. សួនច្បារនេះនៅក្នុងព្រះគម្ពីរត្រូវបានហៅថាស្ថានបរមសុខ Remember, paradise means enclosed park. សូមឲ្យចាំថាស្ថានបរមសុខមានន័យថាគឺជាសួនច្បារដែលព័ទ្ធជុំវិញ Paradise is a place of blessing that the righteous go after death. ស្ថានបរមសុខគឺជាកន្លែងដែលពោពេញដោយព្រះពរដែលមនុស្សសុចរិតនឹងត្រូវទៅទីនោះបន្ទាប់ពីការស្លាប់ទៅ When Jesus was dying on the cross, នៅពេលដែលព្រះយេស៊ូវសគត់នៅលើឈើឆ្កាង one of the thieves who were being crucified with him asked for mercy. ចៅម្នាក់ដែលនៅលើឈើឆ្កាងដែលត្រូវបានឆ្កាងជាមួយនឹងព្រះអង្គនឹងឯងបានសុំនៅសេចក្តីមេត្តាករុណាពីព្រះអង្គ And Jesus said, "Today you will be with me in paradise." ហើយព្រះយេស៊ូវបានមានព្រះបន្ទូលថាថ្ងៃនេះអ្នកនឹងបានទៅស្ថានបរមសុខជាមួយនឹងខ្ញុំ Jesus knew that his physical death was soon to take place. ហើយព្រះយេស៊ូវបានជ្រាបថាការសគត់ខាងសាច់ឈាមរបស់ព្រះអង្គនោះឯងនឹងត្រូវកើតឡើងនៅក្នុងពេលឆាប់ៗ That he was going to be in heaven with his Father. ដែលព្រះអង្គទ្រង់នឹងយាងត្រឡប់ទៅស្ថានសួគ៌វិញជាមួយនឹងព្រះវរបិតារបស់ព្រះអង្គ And we learn from Luke chapter 16, verse 19 through 31, that there's always been a separation of believers and unbelievers after death. ហើយយើងក៏បានរៀនជាមួយគ្នានៅក្នុងលូកាចំពុកទី16ពីខទី19ដល់31ថាតែងតែមានការបែងចែកញែកដាច់ដライរវាងអ្នកដែលជឿហើយនិងអ្នកដែលមិនជឿនៅពេលដែលពួកគេស្លាប់ទៅ The righteous go to paradise. គឺមនុស្សសុចរិតនឹងចូលទៅក្នុងស្ថានបរមសុខ The wicked go to hell. ហើយមនុស្សអាក្រក់នឹងធ្លាក់ទៅក្នុងស្ថាននរក But for right now, both paradise and hell are temporary holding places. ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះទាំងស្ថានបរមសុខហើយនិងស្ថាននរកនោះឯងគឺនៅកន្លែងមួយដាច់ដライ
They are temporary holding places until Jesus Christ comes back to earth. គឺនៅដាច់ដោយឡែករហូតដល់ពេលដែលព្រះយេស៊ូវទ្រង់យាងត្រឡប់មកផែនដីសាជាថ្មីម្ដងទៀត At which point he will judge the world based on whether or not people have believed in and obeyed him. ហើយព្រះអង្គនឹងជំនុំជម្រះពិភពលោកឬគឺមនុស្សទាំងអស់ដែលនៅក្នុងពិភពលោកទៅតាមថាពួកគេបានជឿហើយស្ដាប់តាមព្រះអង្គឬក៏យ៉ាងណា For a Hindu, attaining heaven or paradise is not the ultimate goal. ហើយសម្រាប់សេចក្តីជំនឿ Hindu វិញការដែលអាចចូលទៅក្នុងស្ថានបរមសុខឬក៏ស្ថានសួគ៌នោះឯងមិនមែនជាគោលដៅរបស់ពួកគេយ៉ាងសំខាន់នោះឡើយ For a Hindu, attaining moksha is the ultimate goal. សម្រាប់ Hindu វិញគឺជាការដែលបានចូលទៅព្រះនិព្វានគឺជាគោលដៅសំខាន់បំផុតសម្រាប់ពួកគេ Moksha is the liberation of the soul from the cycle of rebirths and its merger into the Paramatma, which is the great soul or God. ហើយគឺនៅក្នុងសេចក្តីជំនឿរបស់គេនោះឯងការដែលបានចូលទៅព្រះនិព្វាននោះឯងគឺមានន័យថាជាការដែលផុតពីរង្វង់នៃការវិលជុំនៃវដ្តសង្សារហើយបានប្រែក្លាយទៅជាព្រះ The Vedas declare that people who strive for heaven are great fools. ហើយដាវីដាបានលើកឡើងថាមនុស្សដែលព្យាយាមដើម្បីឲ្យបានចូលទៅក្នុងនគរស្ថានសួគ៌នោះឯងគឺជាមនុស្សដែលល្ងង់ Hindus thusly believe that heaven is a temporary vacation. ហើយនៅក្នុងសេចក្តីជំនឿ Hindu ជឿថាស្ថានសួគ៌គ្រាន់តែជាកន្លែងនៃការសម្រាកនៃរយៈពេលខ្លីតែប៉ុណ្ណោះ After heaven, then a person is reborn into a lower species of life. ហើយបន្ទាប់ពីបានទៅស្ថានសួគ៌ហើយនោះឯងមនុស្សម្នាក់នោះនឹងត្រូវចាប់កំណើតសាជាថ្មីទៅក្នុងសត្វដែលទាបបំផុត For a Hindu, heaven and hell are simply different worlds bound by space, time, and causality. ហើយសម្រាប់សេចក្តីជំនឿ Hindu វិញស្ថានសួគ៌និងស្ថាននរកគ្រាន់តែជាកន្លែងមួយដែលជាការកកើតឡើងដោយសារពេលវេលាហើយនឹងការប្រមូលផ្ដុំតែប៉ុណ្ណោះ Only in human form, though, can the soul perform karma. ហើយមានតែនៅក្នុងរូបភាពជាមនុស្សតែប៉ុណ្ណោះដែលអាចលុបបំបាត់ឬក៏លាងជម្រះអំពើបាបបាន Because only human beings can do good or evil by choice. ហើយដល់ព្រោះតែមានតែមនុស្សប៉ុណ្ណោះឯងដែលអាចធ្វើល្អឬអាក្រក់ដោយបំណងប្រាថ្នាបាន Human birth is a great privilege. ហើយការដែលបានកើតជាមនុស្សនោះឯងគឺជាអភ័យឯកសិទ្ធិដ៏វិសេសបំផុត For it is only in the human form that the soul can attain moksha, the supreme goal of life. ហើយដល់ព្រោះតែមានតែនៅក្នុងរូបភាពជាមនុស្សតែប៉ុណ្ណោះឯងដែលមនុស្សអាចឈោងបាននៅនិព្វានគឺជាគោលដៅដ៏ធំបំផុតនៃជីវិត In fact, the Katha Upanishad, one of Hinduism's major writings, ហើយអ្វីដែលសំខាន់បំផុតនោះឯងគឺជាអ្នកដែលកត់ត្រានៃសេចក្តីជំនឿនៃ Hindu បានលើកឡើងដែលមានឈ្មោះថា Upanishad Katha បានលើកឡើងថា says that when all desires that dwell in the heart fall away, then the mortal becomes immortal and here attains Brahma. ដែលគាត់បានថ្លែងថានៅពេលដែលបំណងប្រាថ្នាដែលមាននៅក្នុងចិត្តទាំងប៉ុន្មានត្រូវបានរំលាយចោលទៅអស់ហើយមនុស្សដែលមិនអមតៈប្រែក្លាយទៅជាអមតៈនោះឯងជាពេលដែលបានក្លាយទៅជាព្រះព្រហ្ម This ends our study for us for this week. Please join us next week for a study on Buddhism. ហើយនេះគឺជាមេរៀនរបស់យើងដែលមាននៅក្នុងសប្តាហ៍នេះហើយសូមនៅតែបន្តជាមួយយើងនៅក្នុងសប្តាហ៍ក្រោយទៀតដើម្បីយើងនៅតែរៀនជាមួយនឹងគ្នាអំពីពុទ្ធសាសនា Thank you for your time and your patience. សូមអរគុណសម្រាប់អរអ្នកបងប្អូននៅពេលវេលាហើយនឹងការអត់ធ្មត់ May God bless you. សូមព្រះប្រទានពរ